និមេតាបេតាទីលង្គុណវន្តានញ្ចមៃហើយយតិករតំអត្ថាយេតាយសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ហើយគ្រឿងសក្ការៈទាំងឡាយមានទៀតនឹងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមាតាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅឡងអ្នកមោតសាភកវៈតោអរហន្តោសម្មាសម្ពុទ្ធាសន្នមោតសាភកវៈតោអរហន្តោសម្មាសម្ពុទ្ធាសន្នមោតសាភកវៈតោអរហន្តោសម្មាសម្ពុទ្ធាសន្នតេបេសោភកវិអរិយហង្សាសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកវិទូអនុត្តរោបុរិសត្តមេសារតិសត្ថាទេវមនុស្សានំពុទ្ធទោវេកវិតិតំអរិហតិគុណសង្យុតតាំងពុនធាំសិរសានាមិយនិតញ្ចពុទ្ធាំឥមេសការេអបិពុជ្ជញាវិស្វាថាតព្រះកាវេតាតមោសន្ទិទេកោអក្ខាលិកោឯឯបានសិកោអោបញ្ញាយិកោបច្ចតំវេទិតាពោវិញ្ញោឯទេតំស្វាខាតាតិគុណសង្យុតតាំធម្មំសិរសាមិមិតញ្ចធម្មំឥមេសង្ខារេអបិពោជញាមិសោបៈនិបន្នោទេកាវេតោសាវកសង្ឃោជុបៈនិបន្នោព្រះកាវេតោសាវកសង្ឃោញាយុបៈនិបន្នោព្រះកាវេតោសាវកសង្ឃោសម្មីចេបតិបន្នោព្រះកាវេតោសាវកសង្ឃោយេយានចន្តារេបុរេសាយុគៀនិអន្តបុរេសពុកកលាអេសម្ពកវេតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទាំងគេណៃយោអញ្ចលិករណៃយោអា
นนตรังปัญญังเตตังโลกัสสะเตตังสุปฏิปันนาติคุณสังยุตตังสัมกังเสรสานะเมียงมิตัยจะสัมกังอิเมสังกาเรอภิปุจจะเยมิเจรามจันตะเนมาสนายยังเนมาสมานารัตนะเตยังยังปัญญาภิสังเตังลิปุลังอลัตตังตัสสานุภิเวเนหะตันตารายะขญมสมนมัสการเลขาทาอังเสรสัยปังกุมคุณเตียงใบขวนลบไตรโลกาสมบนก่อนโกศลให้บานตาเยื่องเพียมนาปิงตูสมาธิเรียดุจิลสาทุ่มทูเลียสมอาจกมจักบองอักลำนังกุลกิรังลายเอาเจียจึงจะชงายให้อันรายกมไปเมียนดอยกมลาหาลูกเนียบปัญญาเลียบเจียบรอเตียนกองปัญญาเรียสัยเมียนสมบังสารกมเมียนมัวดอยกุลนมัสการพระรัตนาพระสัตว์ผู้ทรงอาลิสังลุมตัดดอกทานเนื้อพี่น้องวันเทียมีเจตยังสาเปียงสัมปทานเนสปัตตังเตตังสาเรรกาเตียตมะอาโปถึงพุทธารูปันสักกะลังสัตติขญมสมถวายบังคมชั่วแบบรมมาแจกใดพร้อมเตียงประสาไรรกาเตียนในพระพุทธนั้นมหาโพธิปรังในควรนั้นตายลมอดลมหาวจักบริสัทธิ์หรือกำปองอัญชะอันลีนั้นพระพุทธรูปตำนักอังพระมุนีตายทักในกรบตีตามเนียนเนียนุเตียงอตอยเดเจในกุณพระเมียนปนประสาทควงตายตายตายรุมลัวรุมตอดตรงไปอันตรายสมหายยมปานสกเรียจากตรงพอเตียงลายสัตว์หรือตัวจิตชายสมอ้อยคลายมุกเทียมันสมตอนพระอาระยยะเมตรัยไรวิสัชสมปานคืนทอดพุทธสัมโตจัตพระนองอุกาสะมัจฉิยปันเตวิสุงวิสุงระคันยะคายะเตสารเนนะสหปัญจะสีลานิยจามะตุเตยังเปนะยังปันเตวิสุงวิสุงระคันยะคายะเตสารเนนะสหปัญจะสีลานิยจามะตัดเตยังเบกแม่ยังปันเตวิสุงวิสุงระคันยะทายะเ
ទេសានិនេនសហបញ្ចសីលានិយចាមិអនុគហង្កត្វាសីលានទេអនុផនទេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิสังฆังสรณังกัจฉามิตุยัมปิพุทธังสรณังกัจฉามิตุเตยัมปิพุทธังสรณังกัจฉามิตุยัมปิธัมมังสรณังกัจฉามิตุเตยัมปิธัมมังสรณังกัจฉามิตุเตยัมปิสังฆังสรณังกัจฉามิตุเตยัมปิสังฆังสรณังกัจฉามิตุเตยัมปิพุทธังสรณังกัจฉามิตุเตยัมปิพุทธังสรณังกัจฉามิตุเตยัมปิธัมมังสรณังกัจฉามิตุเตยัมปิธัมมังสรณังกัจฉามิตุเตยัมปิสังฆังสรณังกัจฉามิตุเตยัมปิสังฆังสรณังกัจฉามิสรณะเกหะนังปะริปุณังนะมิปุณเตอนาติปาตาวิริยะนิสิกขาปะยัมสมาติยามิอนาติปาตาวิริยะนิสิกขาปะยัมสมาติยามิอัตตเนตีนิวิริยะนิสิกขาปะยัมสมาติยามิอัตตเนตีนิเวรมะนิสิกขาปัตตังสมาทิยามิกามิสุมัจฉาจาราวิริยะนิสิกขาปัตตังสมาทิยามิกามิสุมัจฉาจาราเวรมะนิสิกขาปัตตังสมาทิยามิมุสาเวทีวิริยะนิสิกขาปัตตังสมาทิยามิมุสาเวทีเวรมะนิสิกขาปัตตังสมาทิยามิสุราเมรยมัจจปมาตทานาวิริยะนิสิกขาปัตตังสมาทิยามิสุราเมรยมัจจปมาตทานาเวรมะนิสิกขาปัตตังสมาทิยามิอิมานิ
បញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនិញ្ចកាលังសម្មារកេតពំអាមេបន្តិសិលេនសុគតង្យន្តិសិលេនភូកសម្បទាសិលេនណពុតង្យន្តិតាស្មាសិលังវិសោធយិសាធុសាធុសាបានតើញោមទាំងអស់គ្នាបាយញោមអាចជា2ខែហើយនេះខ្ញុំមានកម្លាំងអាចដើរបានគាត់ខ្លួនបាយ3ថ្ងៃគាត់ស្រួលខ្លួនកណាអស់បានធូរតែនៅពេលដែលចេញទៀតមកផ្ទះហើយគាត់នៅផ្ទះគាត់ជាឲ្យសាឆ្នាំ3ខែមកឆ្នាំណាគាត់ត្រូវ3ខែទៅជួបទៅជួបទៀតហ្នឹងទៅហើយក៏ប្រាប់ញោមពីដំណឹងពេទ្យហ្នឹងតែញោមណាមានបងប្អូនអីឈឺញោមគួរពិចារណាទៅស្រុកថៃហ្នឹងមានផ្លូវពីរដែលយើងអាចចូលបានផ្លូវទី1យើងមានលិខិតឆ្លងដែនយើងទិញសំបុត្រយន្តហោះហើយយើងជិះយន្តហោះទៅយើងទៅនៅស្រុកគេបានតែ2អាទិត្យទេគឺ14ថ្ងៃហើយគ្រប់14ថ្ងៃយើងត្រូវត្រឡប់មកស្រុកខ្មែរវិញហើយបើយើងមិនត្រឡប់មកក្នុងពេលដាច់ថ្ងៃទី14ហ្នឹងទេនៅរហូតដល់ថ្ងៃទី15 16 17អញ្ចឹងទៅយើងត្រូវបង់លុយឲ្យគេមួយថ្ងៃគឺផាក500បាទមួយថ្ងៃ500បាតមួយថ្ងៃ500បាតស្មើនឹងដុល្លារស្មើនឹង31បាតជាងហើយបងដូននៅស្រុកខ្មែរមួយដុល្លារហ្នឹងបាន33បាតបងដូនស្រុកថៃបានតែដូននៅស្រុកថៃលុយថៃហ្នឹងថ្លៃជាងណាបាន30បាតបាន31បាតជាងបងនឹងមួយដុល្លារមានន័យថាលុយដុល្លារថ្លៃនៅស្រុកខ្មែរតែថោកនៅស្រុកថៃញោមនៅស្រុកថៃនឹងគ្រប់14ថ្ងៃហើយថ្ងៃទី14ហ្នឹងញោមត្រូវតែនៅតទៅទៀតប៉ុន្តែញោមមិនចង់បង់លុយឲ្យគេមួយថ្ងៃ500បាតទេគឺថាញោមទៅព្រំដែនទៅព្រំដែនខ្មែរថៃទៅព្រំដែនឡាវថៃទៅព្រំដែនភូមាថៃទៅឆ្លងចេញពីថៃទៅចូលប្រទេសមួយទៀតគឺហើយគឺវាយការអនុញ្ញាតឲ្យចូលមកស្រុកថៃវិញយើងគូថយយើងទៅស្រុកខ្មែរចេញពីថៃចូលខ្មែរគឺហើយយើងចូលថៃវិញអាហ្នឹងយើងចូលវិញបានប៉ុន្តែគេវាយយើងចូលវិញហ្នឹងបានត្រឹមតែ14ថ្ងៃដែរផ្លូវមួយទៀតនោះញោមចង់ចូលថៃញោមត្រូវធ្វើតថាការតថាការនៅថៃទូថៃហ្នឹងបងញោមមានតថាការញោមមានសិទ្ធនៅស្រុកថៃនឹង3ខែគេឲ្យនៅស្រុកគេនឹងអញ្ចឹងពាក្យនៃស្ថានការនឹងគឺប្រែមកថាម៉េចបងមានន័យថាម៉េចតថាការនឹងមានន័យថាវីសាអូគណៈមកយកនឹងបើយើងមានតថាការទៅធ្វើនៅឋានទូថៃនៅស្រុកខ្មែរយើងនឹងគេឲ្យយើងនៅស្រុកថៃនឹងចំនួន3ខែទៅឲ្យរឿងពេទ្យរឿងពេទ្យហ្នឹងមានពេទ្យឯកជនមានពេទ្យរដ្ឋហ
ហើយវិជ្ជាបណ្ឌិតពេទ្យរដ្ឋហ្នឯងក៏ធ្វើការនៅពេទ្យឯកជនដែរតែអ្រេចតែអូគេមានគ្លីនិកព្រោះពេទ្យហ្នឹងតែងតែខំប្រឹងរលុយឲ្យបានច្រើនចិញ្ចឹមគ្រួសារដុកទ័រនៅរដ្ឋហ្នឹងអឺទៅធ្វើការនៅពេទ្យឯកជនហ្នឹងបានលុយច្រើនជាងរដ្ឋអញ្ចឹងគេធ្វើពេទ្យរដ្ឋផងគេធ្វើពេទ្យឯកជនផងបើឲ្យពេទ្យឯកជននោះថ្លៃជាងពេទ្យរដ្ឋតែពេទ្យរដ្ឋនោះថោកជាងពេទ្យឯកជនប៉ុន្តែពេទ្យគេទៅតាមដែលស្មើមើលទៅគេមានវិជ្ជាជីវៈទីល្អគេគោរពយើងគេយកចិត្តយើងហើយនៅបន្ទប់មួយមួយនេះគេមានសម្ដាប់ហើយពេទ្យហ្នឹងណាយកមានការអីចុចហើយគេហើយគេគឺហៅគេគេមកដូចនៅស្រុកណាចឹងណាបញ្ហាអីថាມັນជួយយើងពិបាកដូចនៅស្រុកខ្មែរទេណាយើងអត់មានឲ្យលុយឲ្យកាក់ដូចនៅស្រុកខ្មែរទេគេថាគេរក្សាយើងគឺធ្វើការរបស់គេហ្នឹងបានល្អបើហ្នឹងបើតាមស្មារតីមើលទៅឆ្នាំពេទ្យមានមកពីបរទេសខ្លះមានមកពីស្រុកថៃហ្នឹងខ្លះជួនកាលគេសរសេរអក្សរថៃទាំងអស់ឆ្នាំពេទ្យហ្នឹងណាអញ្ចឹងប្រហែលជាឆ្នាំនឹងធ្វើនៅស្រុកថៃបានជាដាក់អក្សរថៃទាំងអស់ហើយឆ្នាំខ្លះមកពីបរទេសដាក់អក្សរអង់គ្លេសណាយើងហើយជួនកាលមានអង់គ្លេសផងមានថៃផងហើយឆ្នាំនឹងយើងលើទៅមានប្រសិទ្ធភាពណាយើងយើងលើទៅបានគួរខ្លួននៃជឿទុកចិត្តអីច្រើនណាជួនកាលវាមិនបានដូចចិត្តដែរប៉ុន្តែយើងវាមិនដឹងថាមានប្រសិទ្ធភាពប៉ុណ្ណាតែយើងមើលឃើញជាទូទៅថាមានប្រសិទ្ធភាពខ្លាំងហើយនៅស្រុកខ្មែរយោមួយថ្មហ្នឹងมันមានសង្ឃឹមគេឲ្យទៅដូរឈាមហើយប្រហែលជាវាកាត់អាយាណាយាណាទៀតដូចញោមថានីរបស់ខ្លួនហ្នឹងណាអូហើយដល់ពេលទៅថៃគឺថាមានឈ្មោះអីផងមានជឿឲ្យដូចស្រុកខ្មែរដែលគេថាហ្នឹងផងគឺមិនក៏បានតែជឿតិចទៅគេអាចមើលបានគេណាគេអាចជឿបាល់បានហើយដល់ពេលទៅសម្រាប់នៅពេទ្យគេទៅស្រួលមែនគេថាគេដឹងថារោគអីរោគអីគេដាក់ថ្នាំមកគេថាត្រូវរើសយ៉ាងម៉េចណាគេឃើញរើសយ៉ាងម៉េចសុខនេះចឹងហើយសុខគេបើឲ្យទីបំផុតមកឃើញថាលទ្ធផលគឺថាធ្វើតែចាំបានទាំងអស់ណាយល់ហើយយើងមកថ្នាក់ត្រឡប់ទៅវិញហ្នឹងមុននឹងត្រឡប់ទៅហ្នឹងគាត់ដើរបានគាត់និយាយបានគាត់ឃ្លានគាត់អីចេះឃ្លានចេះហើយមានកម្លាំងមានអីហើយដល់ពេលជីកឡានយងជីកឡានពីបាងកកទៅប៉ោយប៉ែតហើយជា5ម៉ោងអូយបាទហើយពីប៉ោយប៉ែតទៅដល់ពេញនោះប្រហែលជា5 6ម៉ោងអូយហើយអញ្ចឹងអាការជីកឡាននឹងគឺធ្វើឲ្យគាត់នឹងធួនធ្ងរត្រូវអូនធ្វើឡានដែលជីឡាននឹងព្រោះអាស្បុតទៅណោះវាតែឡានថ្លៃយកឲ្យយើងជីឡានទៅមើលចុះមើលឡានចាឡានថ្លៃឡានថ្លៃឡានថ្លៃដល់ពេលអញ្ចឹងនិយាយជាមួយយើងថាយកមកឡើងជីឡានជីយន្តហោះដល់ពេលអញ្ចឹងគាត់អាចជីឡានគាត់ចង់លុយដែរគាត់ឲ្យម៉ៃណាយកគាត់ជីឡានហ្នឹងជីឡានទៅដល់ផ្ទះអញ្ចឹងហើយគាត់ឡានទៅពេញនោះគឺថាគេឲ្យដែលកន្លែងគេមានក្រែគេមានក្រែក៏ប៉ុន្តែយើងវាអាក្រែហ្នឹងມັນក្រែស្រួលទី1ក្រែវាມັນស្រួលມັນដូចពូកក្រែមិនដូចពូកណាក្រែអាទី2ផ្លូវហ្នឹងវាມັນមិនលុកកលាក់ទី3អ្នកបើកឡានស្រុកខ្មែរដឹងស្រាប់ហ្នឹងលឿនអូដូចណាញោមហ្នឹងដូចគេរែងចឹងប៉ុន្តែខ្ញុំគិតថាបានសម្បានបានទៀតពីពេញទៅដល់ផ្ទះទៀត3 4ម៉ោងទៀតហើយបងលោកនិយាយថាយ៉ាប់មែនតើឥឡូវទៅបានស្រួល3ថ្ងៃ
សូមអរគុណយើងទាំងអស់គ្នាម្ដងទៀតណាយើងជាពិសេសយើងទៀតណាយើងស្រីយើងតាមជួយស្មាគ្រប់យ៉ាងទាំងអស់អរគុណយើងទាំងអស់គ្នាបានបនបានកសោរដល់ថាបានសាងសង់ជូនដល់យើងទាំងអស់គ្នាជូនយើងបានជាទាំងអស់គ្នាតាមចិត្តដល់ស្គាល់ទាំងអស់គ្នាយកបនទៅប្រជាបាទយកបានសាងសង់សំស្មាបានសាងសង់សំទាំងអស់អតិជនទៅដល់ញាតិញោមពុទ្ធបរិស័ទដែលជាគបការីជួនរបស់វត្តទតនារបស់យើងក្រៃជាគបការីជួនរបស់ញាតិញោមទាំងអស់គ្នាក្រៃសូមអស់លោកទាំងអស់បានបន់បានកសោអំពីញោមនិងអាត្មាទាំងអស់គ្នាបានបន់បានកសោហើយសូមរួចផុតពីទុក្ខគ្រប់បែបយ៉ាងតាមការដឹកនាំសុខទៅគុកកំបីខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យការសុខកាន់ចម្រើនតទៅយ៉ាងទៀតសូមយល់ទាំងអស់គ្នាព្រមទាំងក្រុមគ្រួសារបងប្អូនក្រុមចិត្តញាតិមិត្តជិតឆ្ងាយគ្រប់ទីកន្លែងអស់បានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺអាយុសូមបានអាយុវែងវណ្ណៈសូមមានពរសម្បូរកាយគ្រប់បរិឆាឆាយសុខៈសូមបានសុខកាយសុខបាយចិត្តពលិយសូមមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយមថាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាសម្បីអាថានឡើយសូមអរគុណបានតបវចៈមួយទៀតថ្មាយល់ថាបើមានឈឺអីខ្លាំងធ្ងន់ធ្ងរត្រូវអស់លុយដល់រាប់ពាន់មិនគួរនៅជាបាក្រុកខ្មែរត្រូវបងគួរតែទៅសុខថៃពីព្រោះអីលោកមកអង្គនៅស្រុកថៃនឹងស្គាល់អាត្មាលោកធ្លាប់មកវត្តវិញដែរលោកមានញោមឈ្មោះដែរឈ្មោះតម្រងនោមទៅប៉ារូស៊ីជួតែក្រមអើឆ្នាំលើទៅទេអស់រាប់រយទៅប៉ែតឯកជួនអស់1000ជាងអត់ចុះឡើងចុះឡើងទៅទីមានបានស្អីទៅទៅដល់ថៃទៅដល់ថៃនោះគេមើលជាត្រឡប់មកស្រុកខ្មែរវិញមានអស់ប៉ុន្មានផងនៅស្រុកថៃនឹងទៅប៉ែតអស់ឆ្នាំផែជា2,000 3,000 បាតប៉ុណ្ណឹងទេថោតែគេតែត្រាប់ហ្នឹងគឺប៉ែតគេល្អណាគេដឹងថារោគអីរោគអីគេដឹងថាមើលជាឬគឺមើលជាហើយរោគគេមិនដឹងថាជំងឺអីទេគេអត់មើលទេគេមិនមើលទេតែតើយកមកណានេះណាឡើងពកកហ្នឹងបងពកគេអត់ដឹងថារោគអីទេណាអញ្ចឹងហើយគេអត់មើលទេគេតើយកសាច់ហ្នឹងទៅមើលដឹងថារោគអីរោគអីរោគអីបានគេមើលក្នុងខ្លួនយើងក៏ចឹងតែយកឈាមយកអីទៅពិនិត្យមើលគេអីសេរីអីរួចអស់ហើយបានគេមើលណាចឹងចឹងបើគេដឹងរោគអីបានគេមើលបើឲ្យគេដឹងថាជាឬក៏មិនជាអីយ៉ាងមកគេប្រាប់យើងបើមិនដូចស្រុកខ្មែរដូចកន្លែងខ្លាំងកន្លែងសម្លាប់មនុស្សយ៉ាងណាយកបានចាប់ចម្រិតចុះចឹងប្រាប់យើងចាប់ប្រាប់យើងមកហើយថាមានបងប្អូនយ៉ាងណាយ៉ាងណាទៅថៃជួនកាលប៉ែតនឹងចេះខ្មែរទៀតពួកខ្មែរសរិនខ្មែរសរិនមិនខ្មែរបានហើយយ៉ាងទៀតណាគេរាក់ទាក់រកអានយើងព្រោះកាន់ពុទ្ធសាសនាដូចគ្នាណាចូលមកថាទៅផ្ទះយើងចឹងគុំទៅយួនទៅថៃល្អទៅយួនទៅអីទៅទៅថៃទៅល្អជាងពេលស្ដាយគឺគាត់បាយជាងយួនទៅយួនដូចទៅសម្លាប់ឲ្យសម្លាប់យួនវាមិនដែលឆ្លាញ់យើងថៃក៏មិនដែលឆ្លាញ់យើងប៉ុន្តែបើពលរដ្ឋធម្មតាឆ្លាញ់យើងឆ្លាញ់គ្នាប៉ុន្តែអ្នកនយោបាយមិនដែរទេធម្មតាទេអ្នកមោទសាទិយោតោអរហតោសម្មាសម្ពុទ្ធាសនមោតោសុគតិវតោអរហតោសម្មាសម្ពុទ្ធាសនមោ
តាសពកវតាអរហតោសម្មាសម្ពុទ្ធាសាទិសិមេអកាសិមេញាតិមត្តាសក្ខាចមេបេតានំទាគិណាងទាជាបពេកតមនោសរងហរណងវាសោកោវាជាវញ្ញាបរិទេវនីนะทางเปตานมัทธายะเอวังตัฏฐานตะเนติยาอยัญจะทาวติยาปินาตันเนสังขะมสปัตตาติตาตีคระตังเอตายาสถานะสาวปกาปะตะสาวเนยติตะโมจายังเนติอาติตาเปตานะโพจิยะจะกะตาลาระหะปลันจะภีขอนมนโนปะตันนังตมะเหเอปัญญังปัสสตังอนัปปกันเตยะติไหเมกะตาทานะกายะโตจะเตนะวิยะเอมินาปัญญะเตเจนะตมะทานะปะมังจะโตยะติเตวะโพเรมะวิเมนะรัตนะสาภิเตเอมินาปัญญะเตเจนะไผโยไผโยปะวาตะเตเอวังมหาปิยาเอสาญติเตียงปัญญาสัมปติยตาสมาธิเรียปสังสันติปันติตากัตปัญญาตังสุขาวิปากาปัญญานังอัฏฐปายาวสมาจติขาปัญญาปริยาวสานะนาเปียนังสมาติเจกะตะเยเพียกะนาสาเสปุรณังวะโพจนังตติยะปริมาณานังเอกปาตามปเนละเปปโทปาเตสาริปัตตาเยจันเยอากสาวกาปาตโปรานุเพียเวนเมตตาเปตาปามุญจะเรอนิจจาวัตสังขาราโอปาตวยติอมิโนโอปาจทวาอิวาชานติเตสังโวปัสสมาสุขาวอจิรังวัตยังกายาปัตวังอธิเสตติชาโทมอเปตวัญญาณานิรันตังวะกัลลังเกอรังยะทาวิริวหาโปราปะริโปเรนติสากรังเอวเมเปตาตันนังเปตานังอปกาปะเตเอจิตังปาติตังตมะหังคะปะเมวะสมะจัตตสาเปโปเรนตสังกะปาจันโตปันนรสายะทังมุนิโจเตระสาวยะทาสาปิติยาวิวาจันตสาปโรโกวินาสันตเมตเตปวัตวันตรายาสุขัยติเกียยุกาภวะอภิเวตนะไสเลปนัยจามวะเถปัจจายินาจัตตาราเถมเมวะทันเตอายุวันนาสุขังเปลังภวะตุสัพเมงกะลังเมืองกัวตังปวงโจมเมียนดอนเนราคานุสาปติวตาสมเทวดาถึงอบัยบารสานุเนสาวโคตีนภีเวเนโดยอานเทียบในประโปรดชมจารอพระองค์สาปเทียนเนียนภีเวเนโดยอานเทียบในประโปรดตังปวงสาปสังเทียนภีเวเนโดยอานเทียบในประสังตังปวงทัตเตียสาวไทยประวันตเตสวกเรจมาโจมเมียนดอนเนอ้อยบางสอบกาสัพพิลิสัตยะจนะเกียทาสัตตมาตสัตตมาตสัตตมาตัวจังพลังเอตัสมังรัตนาติยสมังสร้างภาษาตนจิตสาวสมพรในจัดได้จระทลาน้องปรารถนาตรายโนภาในโจเจียภาสมราโจเจียภาสมราโจเจียภาสมราทุกสัตว์ทุกสัตว์
ឧត្តមង្គេនវន្តេអង្គបតតពង្គសំវរតតមង្គពុទ្ធេយោកលិតាំទុសោពុទ្ធោតមេតតំមេមេឧត្តមង្គេនវន្តេធម្មញ្ញចតុវិធាវរញ្ញធម្មេយោកលិតាំទុសោធម្មោតមេតតំមេមេឧត្តមង្គេនវន្តេអង្គសង្ឃញ្ញចតុវិធូតមង្គសង្ឃេយោកលិតាំទុសោសង្ឃោធម្មតតំមេមេរីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអោទឹងផលនេះណាជូនមេដាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទោះមិនដល់រួចងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំបលណាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីទ្វេងថាកូននៅហើយណាមិនប្រហែលបានជួបមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលែងលោបានជួបមកលោកគ្រូគ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅមកសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពៀរព្រមទាំងមានសេចក្តីសន្តានចូលកំប្រឹងប្រព្រឹត្តសាងសេចក្តីធម៌ឲ្យបានសព្វថ្ងៃសាសនាមានកុំធ្វើទៀនសិលពៀវនីកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌ទួនសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនស្អាតលះបង់បានចាក់មុនទៅយ៉ាងកេងចេកុសលកម្មំកាតាមេង កិរិយាំ រមេកាយេ យាវិជ្ជា រមេសា សិទ្ធសេ សុភៈតង កតំ យេសត តាសញ្ញិណោ អន្តយេ ចាសត តាអសញ្ញិណោ កតំ វញ្ញបល បៃហង សត ឯពីកិបវន្តុតេយេតੰកតੰសុវិតិតੰតេណੰបុញ្ញបលੰមយេយេចតន្តមេជាណੰកិតេវិរណੰទវានិវេតយំសត្វេលោកੰមេយេសត្តាជីវន្តារហេតុតាមណញ្ញំពុចំណងសំពេលបន្តមេមេចិត្តសាមេ
ែយាយយាយបានបូជាថ្ងៃសិលបានចំនួន24ដុល្លារសូមជួយបុណ្យទីកសោលយោកាបងនៅសូមកោតគុណបងកាយុវណ្ណសកម្មៈប្រងនឹងបាយបាយទៅតាមកម្មការនៅរស់បាយថាទៅសាអាបាតាបងណាមានសូមបានសម្រាប់ដូចណាសូមជួយទៅនេះចាំបាច់ទៅ